មានស្ត្រីម្នាក់បានសួរស្ទីអីសោះអញ្ចឹងនៅក្នុងដំណើររឿងរបស់សូហ្វីយ៉ាដែលលើកឡើងនេះគឺចង់បង្ហាញថាមនុស្សគួរតែគិតពីពេលវេលាដែលយើងអស់សង្ឃឹមមិនអាចវាលុយម៉ាគឺសេចក្តីស្លាប់ដើម្បីអីដើម្បីឲ្យចិត្តរបស់យើងនេះទោះបីវាកាចវាសាហាវាយ៉ាងម៉េចក៏ដោយវាទន់ព្រោះកាលណាបុគ្គលម្នាក់ក៏ដឹងថាដល់កន្លែងហ្នឹងអញស្លាប់ដែរហ្នឹងដល់កន្លែងហ្នឹងគេសែងទៅដែរហ្នឹង ដល់ចឹងវាអសូវការហិចពេកទេវាថយមកលំបងចឹងនេះគឺជាសម្ដីរបស់សូហ្វីយ៉ាចឹងសូហ្វីយ៉ាគាត់បាននិយាយថាអិននមរ៉ាតិនអ៊ីស្តាកាត់អ៊ីឡាអៃសាឌីយ៉ាឡោះអានហាកសាវតកលប៊ីហាហ្វកាលតអកធីរីឌីក្រលម៉ូតយូរិកកលប៊ូគីហ្វហ្វអាឡាតហ្វរ៉កកលប៊ូហាហ្វជាអតតស្គូរូអៃសាឌីយ៉ាឡោះអានហា ចឹងសូហ្វីយ៉ាក៏ថាពិតណាស់មានស្ត្រីម្នាក់បានមករៃរ៉ាប់ប្រាប់អ្នកស្រីស្តីអេសាឌីយ៉ាឡោះអានហាអំពីភាពរឹងរូសនៃចិត្តរបស់នាងមានន័យថាគាត់តែងតែមានចិត្តមានអ្នករឹងរូសមកប្រាប់ស្តីអេសាឌីយ៉ាឡោះអានហាចឹងអ្នកស្រីបានប្រាប់ថាមានស្តីអេសាបានក្រើនរំលឹកទៅកាន់ស្ត្រីម្នាក់នោះថាចូលអ្នករំលឹកពីសេចក្តីស្លាប់ឲ្យបានច្រើនមានន័យថានឹកគិតថាខ្លួនឯងនឹងស្លាប់ឲ្យបានច្រើន ពេលនោះចិត្តរបស់អ្នកនឹងទន់ភ្លន់មកវិញហើយអញ្ចឹងភាសាដ៏តិចនេះដែលយកទៅអនុវត្តវាបានផលឃើញទេអញ្ចឹងស្ត្រីរូបនោះក៏បានធ្វើតាមហើយចិត្តរបស់នាងក៏ទន់ភ្លន់ពេលនោះគាត់ក៏មកជួបអ្នកស្រីស្តីអេសាឌីយ៉ាឡោះអានហាដើម្បីសម្ដែងការអរគុណចំពោះអ្នកស្រីឃើញទេអញ្ចឹងពេលខ្លះភាសាដែលយើងនិយាយចេញទៅតិចទេប៉ុន្តែឲ្យស្មោះណាស់គាត់យកទៅអនុវត្តល្អត្រឹមត្រូវ ដល់ចឹងគាត់ធ្វើតាមចឹងកាលណាមនុស្សគិតពីពេលវេលាមួយដែលខ្លួននឹងដល់ទីបញ្ចប់អានឹងមិនសូវទេមិនសូវរឹងរូសពេកទេចិត្តរបស់គាត់ហ្នឹងប៉ុន្តែបើនៅគិតថាអត់ទេកំឡុងប៉ុណ្ណេះអំណាចប៉ុណ្ណេះមានលុយប៉ុណ្ណេះມັນចេះក្រទៀតទេចប់ហើយហ្នឹងទៅហើយចេះទៅហើយឃើញទេហើយបុណ្យស័ក្តិប៉ុណ្ណេះហើយផ្កាយមួយហើយទៅមាយុ 25ហើយដល់30សឹងតែផ្កាយប្រមាណអ្នកដែលគិតចឹងហ្នឹងអូដល់ចេះទៅហើយចឹងចេះទៅវារវើរវីទៅតាមបុណ្យស័ក្តិហ្នឹងហើយ ដល់ពេលគិតថាអូអាប់កាយម៉ាងក៏ដោយដល់ថ្ងៃគេសែងទៅដែរថាអានឹងថយមកវិញហើយសុំមកចុះសាក់បួនក៏ចុះដែរឲ្យនៅយូរទៅអត់កាឃើញអញ្ចឹងវាអាចអញ្ចឹងអញ្ចឹងកន្លែងនេះគឺត្រូវមានការរំលឹកនៅអ្វីដែលស្ទះសាស្ត្រគាត់បានរំលឹកប្រាប់នេះព្រោះការចិត្តទន់ចិត្តទន់ភ្លន់នេះគឺជាសេចក្តីត្រូវការរបស់មនុស្សទូទៅអញ្ចឹងបើសិនជាចិត្តរឹងរូសអានឹងគឺមិនមានវាមិនមែនជាសេចក្តីត្រូវការរបស់មនុស្សទូទៅទេនៅពេលយើងក៏
chơi nhà là bò vô ai mau biết anh thế ấy đặt xa ở đập bục ở đây cái mẹ nghe vậy nè phía xa khá nè hay là khá xua tiệt mình nâng miền đập bục miền mà đai xua đâm mấy rập án thì mà rập án chỗ đó khá này nè chứ cái này thì có ớt thì dương mơ bộ mùi sử dụng là rập tết tôn nâng là bí dương Muhammad sử dụng là chưa rõ số là lo tay tăng chưa đồng này để không biết là tay tăng cứ miền tỏ lo chứ mà chắc hai bài tôi chỉ mẹ nghe thả Muhammad thì khuyên gặp đi có miền đập bục mà đai tại vì mình mà chắc xa xong chưa rõ số là ớt chúng còn vay đầm lầy mà nuôi nít tam rồi chứ, rụp hiệp chết sai hàng cào, tam phật Islam mình ao vay đầm lầy được như thế, nè, cứ trở tại, rẽ xa, nửa vay để cho bà ban này nón, chứ dương dương đây tiêu các bạn mình gặp riết bằng hai nhóm bí, tức chết được bao nhiêu thì vua này đấy, khoa khan này để tuần sáu đầm bay thua chết được bao nhiêu nít tuần, nhỉ, nít chỉ can này nón rồi bao nhiêu bạn, nè, đầm bay ở dương thừa tới, dương ban từ tuần, phật từ tam được đẹp.